គ្រូខ្ញុំបាទឈ្មោះនុងពីខាងអង្គការCCDO បានសហគមន៍កម្ពុជាអញ្ចឹងថ្ងៃនេះខ្ញុំសូមសិក្ខាគ្រូពាក់ព័ន្ធទៅនឹងប្រគល់ថ្មីនៅសាលារបស់គ្រូអាចប្រាប់ខ្ញុំបានទេតើការពីមុនមកសាលាគ្រូមានបញ្ហាប្រឈមអីខ្លះពាក់ព័ន្ធទៅនឹងការប្រើប្រាស់បង្គន់អនាម័យសាលាយើងមានការកកស្ទះដោយសារតែចំនួនសិស្សច្រើន ក្នុងការប្រើប្រាស់បង្គន់អនាម័យហើយធ្វើឲ្យពួកគាត់ទៅបងទៅវាធ្វើការក្រោយពេលដែលអង្គការCCDO បានសាងសង់បង្គន់ថ្មីរួចរាល់មកក្នុងការប្រើប្រាស់បង្គន់នេះវាដូចជាអត់មានការធ្វើឲ្យកកស្ទះទៀតទេឥឡូវនេះពួកគាត់ឈប់មានការមកទៅបងវិញហើយគាត់យល់ច្បាស់ពីអត្ថប្រយោជន៍នៃការប្រើប្រាស់បង្គន់អនាម័យពីមុនយើងមានបង្គន់តែមួយអញ្ចឹងអូនមានការពិបាកទេពេលដែលអូនចង់ទៅបត់ដៃបត់ជើងបាទការរងចាំយូរហើយ បន្តមានតែមួយបាទសូមអរគុណដល់ម្ចាស់ជំនួយបានជួយបង្គន់តាមរយៈអង្គការCCDO សាលាធម្មសាស្ត្រតប្រក់យើងខ្ញុំ